cha đập đi chỗ tới tập nắng ban nha mấy nè. ជំរាបសួរបងប្អូនសុខសប្បាយទេចាថ្ងៃនេះច្រឡសំឡោបែបប្រហើរតែតែកូនកាត់សម្រាប់ចិត្តរបស់គ្នាចាតែចិត្តខ្លាំងម៉ាម៉ាញ៉ាំជាមួយអ្នកទាំងអស់គ្នាបងប្អូនខ្ញុំមកកាខុសឆ្គងមកថាពីសំដីរបស់ទៅទៅក្តីសំខាន់ថៃពេលទៅបងប្អូនផងចាំឆ្ងាញ់ណាស់ឆ្ងាញ់មែនទែនទីញ៉ាំនេះខ្ញុំញ៉ាំសឡតាសឡតាឯងណាចាចិត្តសាហាវគាត់តែក្តៅបន្តិចគេនៅឈឺមាត់ដល់ពេលអញ្ចឹងទៅញ៉ាំមានវិញ្ញាណបន្តិចអញ្ចឹងវានេះខ្លាំងតែក្តៅអញ្ចឹងចាំខ្ញុំជិះមកផៃតំណងខ្ញុំណោះក្តៅវាដហល់តែចំណាប់ចាយើងដូចយើងស្លោស្លក់ជាងធម្មតាអញ្ចឹងទៅពេលក្តៅអញ្ចឹងទៅបាទដែលសមិនបញ្ហាឯងនេះគាត់ថាបញ្ហាមាត់ខ្ញុំនឹងឯងពួកខ្ញុំអត់ទន់អាសាគ្រប់គ្រាន់ឬថាស្រួលបួលចាទៀតមកพอยปิดหมดฮะอ
ហើយនៅក្តៅទៅពេលអញ្ចឹងទៅខ្លាញ់ខ្ញុំហូបទៅនេះប្រើវីដេអូមុនឆ្អែមថ្មីយ៉ាងក្រនមកវិញហើយបន្តែថាយ៉ាប់យ៉ាប់ព្រឹងកាពះឥឡូវព្រោះយើងឈឺថ្មីញ៉ាំអត់បាននេះដល់ពេលអញ្ចឹងទៅខ្ញុំញ៉ាំថ្នាំមកដល់ពេលអញ្ចឹងទៅវាមកអែរើកាពះវិញสักครั้งยังกระได้เหรอញ៉ាំតិចណាបើក្តៅពេកញ៉ាំតាមស្រួលមាត់ស្រួលកាពះហ្នឹងទៅតែឆ្ងាញ់ឆ្ងាញ់សាហាវGo.
បញ្ជាក់កុំភ្លេចឡាយនឹងខ្ញុំអ្នកមួយចាំបើនេះនេះខ្ញុំកាកឈោះមិនថាពីសម្ដីតង្វើក្ដីខ្មិនប្រាប់បានណាដើម្បីនឹងខ្ញុំកាយចាចាប្រពន្ធចិត្តឆែមអ្នកមួយមកចាអរគុណចាជម្រាបលាបាយបាយ